របាយការណ៍អត្រាការប្រាក់ជាផ្លូវការរបស់ចក្រភពអង់គ្លេសនឹងក្លាយជារបាយការណ៍សំខាន់នៅក្នុងថ្ងៃនេះសូមស្វាគមន៍មកកាន់ព័ត៌មានហិរញ្ញវត្ថុរបស់ Epic Insights ការសង្ខេបព្រឹត្តិការណ៍ប្រចាំថ្ងៃទី8ខែឧសភាឆ្នាំ2025នៅក្នុងថ្ងៃនេះយើងនឹងទទួលបានរបាយការណ៍សំខាន់ៗមួយចំនួនមានដូចជារបាយការណ៍ផលិតកម្មឧស្សាហកម្មរបស់ប្រទេសអាល្លឺម៉ង់ដែលត្រូវបានគេរំពឹងទុកថានឹងមានការកើនឡើង0.9%បើធៀបទៅនឹងទិន្នន័យចាស់គឺដក1.3%រួមផ្សំនឹងទិន្នន័យសមតុល្យពាណិជ្ជកម្មរបស់ប្រទេសអាល្លឺម៉ង់ដែលត្រូវបានគេរំពឹងទុកថានឹងមានការកើនឡើង19,000លានបើធៀបទៅនឹងទិន្នន័យចាស់គឺ17.7ពាន់លានរបាយការណ៍កិច្ចប្រជុំគោលនយោបាយរូបិយវត្ថុរបស់ប្រទេសជប៉ុននិងរបាយការណ៍ទិន្នផលសញ្ញាបត្រជាតិរបស់ប្រទេសជប៉ុនផងដែរចំពោះនៅទីក្រុងឡុងវិញយើងនឹងទទួលបានអំពីរបាយការណ៍គោលនយោបាយរូបិយវត្ថុរបស់ធនាគារកណ្ដាលចក្រភពអង់គ្លេសនិងអត្រាការប្រាក់ជាផ្លូវការរបស់ធនាគារកណ្ដាលចក្រភពអង់គ្លេសដែលត្រូវបានគេរំពឹងទុកថានឹងមានការកាត់បន្ថយអត្រាការប្រាក់ចំនួន25 basis point គឺកាត់បន្ថយចន្លោះពី4.50%មកត្រឹម4.25%សម្រាប់នៅទីក្រុងញូវយ៉កវិញយើងនឹងទទួលបានអំពីរបាយការណ៍ jobless claim របស់សហរដ្ឋអាមេរិកដែលត្រូវបានគេរំពឹងទុកថានឹងមានការធ្លាក់ចុះមកត្រឹម231,000នាក់បើធៀបទៅនឹងទិន្នន័យចាស់គឺ241,000នាក់និងរបាយការណ៍សារពើពន្ធលក់ដុំរបស់សហរដ្ឋអាមេរិកដែលត្រូវបានគេរំពឹងទុកថានឹងមានទិន្នន័យ0.5%ដូចទៅនឹងទិន្នន័យចាស់ចំពោះនៅប្រទេសកាណាដាវិញយើងនឹងទទួលបានអំពីរបាយការណ៍ការត្រួតពិនិត្យប្រព័ន្ធហិរញ្ញវត្ថុរបស់ធនាគារកណ្ដាលប្រទេសកាណាដាផងដែរសូមអរគុណសម្រាប់ការតាមដានព័ត៌មានហិរញ្ញវត្ថុរបស់ Epic Insights.